ួរសុខស្ដីពុកម៉ែអ៊ំពូមីងតាយាយទាំងអស់គ្នាទាំងពូកែទាំងឆ្លាតនៅក្មេងក្មេងសោះតែនាំគ្នាធ្វើវីដេអូម្ហូបអូម៉ាកាសេខ្មែរបន្លែសុទ្ធមួយចាន1000រៀលទូកក្រើកពេញ Facebook ថ្មីថ្មីនេះមហាជនក្នុងបណ្ដាញសង្គម Facebook ព្រមទាំងក្នុង TikTok នាំគ្នាផ្ទុះការចាប់អារម្មណ៍ទៅលើក្មេងប្រុសមួយក្រុមមានគណនី Facebook ឈ្មោះ Provin Official ដែលមានភាពប៉ិនប្រសប់ខាងធ្វើម្ហូបនិងច្នៃម្ហូបប្លែកៗធ្វើឲ្យមហាជនជាច្រើនសរសើរនឹងភាពប៉ិនប្រសប់របស់ពួកគេមិនស្ទើរនោះទេជាមួយគ្នានោះវីដេអូដែលកាត់តែធ្វើឲ្យប្រជាប្រិយភាពរបស់ពួកគេកាន់តែល្បីនោះគឺនៅពេលដែលពួកគេបានយកបន្លែត្រីសាច់ឬម្ហូបខ្មែរមានស្រាប់ព្រមទាំងមានតម្លៃធូរថ្លៃច្នៃទៅជាអាហារបែបជប៉ុនញ៉ាំមួយម៉ាត់មួយម៉ាត់កំពុងពេញនិយមដែលគេហៅថាអូម៉ាកាសេជាក់ស្ដែងអ្វីដែលកាត់តែធ្វើឲ្យមហាជនចាប់អារម្មណ៍វីដេអូមួយនេះខ្លាំងទៅទៀតនោះគឺពួកគេបានលាយឡំបន្ថែមជាមួយនឹង caption បែបកំប្លែងថាអូម៉ាកាសេខ្មែរបន្លែសុទ្ធមួយចាន1000